សុំជម្រាបសួរជម្រាបសួរ Hello and Welcome back នេះហៅមកសួស្តីខ្លាបងសួរដាក់មកក플레이ចឹងហ្មងទៅចាស់ឲ្យប្លែកវីដេអូតិចបងប្អូនចាស់សុំជូនបងអែមថ្មីរនារកាលពីកុម្ភៈរភិបអនុសាវរីយ៍ចាស់មុននឹងចូលដល់បងអែមនេះបងប្អូនត្រូវមានល្ងងលਿੰងជាមួយមុនសិនណាចាស់ដើម្បីញ៉ាំជាមួយចាស់ ហើយខ្ញុំខ្ជិលធូរវីដេអូផ្សេងអញ្ចឹងខ្ញុំដាក់សរុបជាមួយនឹងវីដេអូនេះតែម្ដងបងប្អូនចា៎ហើយចំពោះការលិញលងនេះគឺមិនមានអីលំប៉ាក់ទេបងប្អូនជំហានដំបូងគឺយើងបើកភ្លើងមជ្ឈុំអញ្ចឹងណាហើយយើងដាក់លងត្រឹមមកបាត់ផ្ទះ ចាស់បាត់ខ្ទះប៉ណ្ណាយើងដាក់ប៉ុណ្្នឹងបសិនបងប្អូនខ្ទះទូចយើងដាក់មួយសភាពខ្ទះធំយើងដាក់ពីរសភាពខ្ទះប៉ណ្ណខ្ញុំនឹងពីរបីចឹងទៅរួចហេះបងប្អូនលਿੰងចានេះរលាក់ចុះរលាក់ឡើងចង់ប្រើវេចក៏បានតែខ្ញុំខ្ជិលគឺខ្ញុំលਿੰងលមមមកនេះចឹងទៅមកក្តៅហើយបដូរពណ៌ចឹងទៅទឹកខ្ញុំមិនថែមអំបិលបន្តិចចា ដើម្បីឲ្យមានរសជាតិឆ្ងាញ់ចាឲ្យខ្ញុំលាញអំបិលជាមួយគ្នាអញ្ចឹងទៅដើម្បីឲ្យស្រួយល្អចាឲ្យនៅពេលដែលពណ៌ឆ្ងុយក្លិនឆ្ងុយតាមដែលបងប្អូនតម្រូវការចង់បានសំបុលប៉ណ្ណាដោយថា ប៉ុណ្្នឹងអីសម្រាប់ដូចខ្ញុំត្រឹមមកឈ្ួយឆ្ងាញ់ចឹងហើយយើងកលក្ខវាដាក់ចោលត្បាល់ទៅហើយបងប្អូនបើចង់ធ្វើច្រើនក៏បងហើយលិញឲ្យអស់ដូចជាសម័យមុនដែលខ្ញុំធ្វើចឹងទៅណាដាក់ត្រឹមមកខោវដូចថាមកត្រឹមចិត្តបាត់ផ្ទះយើងចឹងមកអូចាអូខេ ហើយបន្ទាប់មកទៀតនឹងទៅបងប្អូនធ្វើដាក់អំបិលដាក់អីដូចមុនអញ្ចឹងណាចាហើយយើងយកមកបុកវាតន់នៅក டை ក டை នឹងទៅដើម្បីឲ្យវាម៉ត់ល្អចាបុកអំបិលបុកអីហ្នឹងឲ្យម៉ត់ខ្ញុំចំពោះខ្ញុំគឺខ្ញុំត្រឹមតែកិនបុកម៉ត់ត្រឹម50%ចាដូចថាមាននៅក្រពមូលខ្លះចាហើយចំពោះលងនឹងយើងអាចញ៉ាំជាមួយបាញ់ចនុកញ៉ាំជាមួយចេកខ្ទីញ៉ាំជាមួយមុខមហូបបង្អែមណាផ្សេងផ្សេងលក្ខនឹងលក្ខចា អូខេឥឡូវយើងឈានដល់វិធីធ្វើថ្មិញរ៉ូណាបងអែមថ្មិញរ៉ូណាចានេះយើងមានថ្មិញរ៉ូណាមកចប់នឹងផែពីខាំដែរបងប្អូនចានេះគឺថាល្អស្អាតទឹកស្រុកខ្មែរមែនទែនចាកាលជំនាន់ម្ដាយខ្ញុំធ្វើលក់គឺថាតាំងចិត្តដែរចង់តាំងចិត្តដែរធ្វើវីដេអូមួយនេះគឺសម្រាប់ម្ដាយខ្ញុំផងដែរ ដែលមុខង៉ែមអស់នេះគឺគាត់ចិញ្ចឹមកូន5 6នាក់ចាខ្ញុំដឹងដែរកាច់ជំនន់ទឹកខ្មែងខ្ញុំអាសាបងប្អូនចាម៉ែលក់ដូរលក់ប ò ផងលក់បង្អែមអីគ្រប់មុខចេះធ្វើទៅតន់ដែរបងប្អូនចាគឺខ្ញុំ appreciate មែនតែនចាចំពោះអ្វីដែលមិនដែរគេបានធ្វើចាអឺចាអូខេឥឡូវបងប្អូនដាក់ត្រាំថ្មិញរណានឹងចំនួន5 6ម៉ោងអញ្ចឹងទៅណាដាក់មយុបអីស្អាតចិត្តតើអានឹងយើងដាក់រីកប៉ុណ្ណាវា អ uh, uh, ឺចំអិនលឿនពេលនឹងចានេះខ្ញុំពេលប្រឡំឡើងចឹងខ្ញុំមកមើលទៅរួចហើយខ្ញុំយកទៅលាងទៅពី៣ទឹកឲ្យស្អាតចឹងមកចាហើយយើងសម្រោះទឹកទៅអូខេចាចំពោះវិធីធ្វើលើកនេះគឺខ្ញុំមានទៀងចំហុយមានតាំងស្ងោចែកជូនបងប្អូនទាំងអស់គ្នាចាមុននឹងខ្ញុំធ្វើដាក់ចំហុយនេះគឺខ្ញុំយកกระดาษគេហៅ baking paper ចាសម្រាប់យើងដុតនំហ្នឹងណាចាយើងបတ်ជា២ចឹងមកចា ជម្រាបបងប្អូនរៀនខាងចុងភៅប្រកាសជាចេះធ្វើការគេហៅអី K2 ហ៎ K2 ចានឹងឯងសម្រាប់ក្រដាស់ទ្របដាក់ពីយើងចំហុយឬមួយបើនៅសាលាគឺការធ្វើបែបនេះគ្រូឲ្យធ្វើបែបនេះដើម្បីដាក់នៅលើឆ្នាំងសុបបងប្អូនចាដើម្បីមុននឹងដាក់ចូលទៅក្នុងកន្លែង storage ហ្នឹងគឺគ្រូឲ្យធ្វើបែបនេះឯងដាក់ពីលើឆ្នាំងសុបចាដើម្បីឲ្យអស់ខ្លាញ់ហើយនឹង ມື erum ប្រើបានច្រើនយ៉ាងទៀតណាបងប្អូនចាចាំខ្ញុំរៀបរាប់ໄປក្រោយໄປជួបឥឡូវហ្នឹងគឺថាយើងបတ်ហើយហ្នឹងគឺយើងដាក់ត្រឹមមួយចំណុចកណ្ដាលចា ព្រោះតែយើងកាត់វាអញ្ចឹងណាយើងបាក់ផែអញ្ចឹងទៅស្មានអញ្ចឹងទៅចាទ្រាំតើចេះកាត់អឺចេះបត់ចេះអីហ្នឹងរៀនយូរដែរតែជំពួយយើងឆ្លកធ្វើអញ្ចឹងលឿនណាស់ចានេះបើនៅឆ្នាំងស៊ុបក៏យើងដាក់ទៅតែអញ្ចឹងដាក់គ្របពីលើឆ្នាំងស៊ុបយើងនឹងអញ្ចឹងណាតែដោយសារខ្ញុំធ្វើនេះសម្រាប់ដាក់ចំហើយអញ្ចឹងខ្ញុំត្រូវការមានប្រឡោះប្រ ਹਾ ងដើម្បីឲ្យចំហើយហ្នឹងចូលមកចាបងប្អូនកាត់ អើជីបហោចឹងក៏បានជាជ្រុងក៏បានមូលក៏បានស្រេចចិត្តបងប្អូនស្រឡាញ់អញ្ចឹងមកអាចារួចហើយយើងលាពលាវាដាក់នៅក្រោមបាតឆ្នាំងអញ្ចឹងណាខ្ញុំដាក់អញ្ចឹងដើម្បីកុំឲ្យពេលដាក់ចំហុយអីទៅវាជាប់បងប្អូនចាអូ Anyway, então, então, aí. Aí okay ឥឡូវនេះបន្ទាប់ពីរៀបចំគ្រឿងចំអីយើងរួចរាល់ហើយហ្នឹងបងប្អូនក៏យកធ្មិញរណាដែលយើងបានត្រាំនិងលាងសម្អាតស្អាតហ្នឹងដាក់មកលម្អមអញ្ចឹងមកន័យសារខ្ញុំធ្វើពីខំអញ្ចឹងប៉ុណ្ណឹងប្រហែលមកខំឯហ្នឹងចាចែកគ្នាស្មើខ្ញុំចង់បង្ហាញបងប្អូនពីភាពខុសគ្នារវាងចំអីហើយនឹងអឹមយើងដាំទឹកស្រស់អញ្ចឹងចា okay ឥឡូវខ្ញុំដាក់ឆ្នាំងដាំទឹកឲ្យពុះសិនទៅចាទើបបានយើងដាក់ គ្រឿងចំអួយនឹងទៅចានេះពាក់កណ្ដាលសម្រាប់យើងដាក់ស្ងោស្រុសស្ងោចាហើយនឹងមួយទៀតនេះចំចំអួយចាលទ្ធផលយ៉ាងណាយើងទៅជប់គ្នានៅពេលបន្តិចទៀតអូខេឥឡូវនេះទឹកពុះហើយចាខ្ញុំដាក់ចូលទៅចំអួយទៅហើយការចំអួយនឹងប្រើរយៈពេលមិនយូរទេបងប្អូន2-3នាទីនឹងឲ្យអូខេហើយចាហើយនេះគឺជាដងកោសចាដងកោសកកទេតែលឺលាយតកោសហើយបងប្អូនចាហើយបន្តមួយទៀតនេះបន្តពីបាន2-3នាទីឃើញទេបងប្អូន ចាប់ផ្ដើមមានសម្បុលខ្លាចាវាបដូររូបរាងហើយពេលណាដែលខ្លាបែបនេះគឺខ្ញុំល្អហើយចាបងប្អូនលើកមក lang ស្្អិតល្អមែនតែនចាឃើញឯងពេលនៅសាមអញ្ចឹងមិនទាន់ស្្អិតទេនៅនៅសាមនៅកដៅអញ្ចឹងមិនទាន់ជាស្្អិតជូរគ្នាប៉ុន្មានទេតែលើកចេញមកពឹបគឺថាអូស្្អិត lang តាត់ធម្មតាហ្នឹងដូចជាមិនសូវឆាញ៉ៃរួមមិនហ្នឹងដូចជាលត់ស្វាត់ដែរតែលត់ស្វាត់កាត់ហើយនឹងអត់ដាក់ទឹកចា អូខេបងប្អូនឃើញហ៎ពេលដាក់នៅលើដងកាដងដែលខ្ញុំបង្ហាញនឹងហើយយើងចបល់វាដូចថាអឺដូចថារលាស់វាចាខ្មែរយករលាស់ហើយអឺទៅចុចវាអញ្ចឹងទៅដើម្បីកុំឲ្យវាស្អិតជាប់គ្នាវាជាប់ដងអញ្ចឹងណាបងប្អូនចាឥឡូវចម្ពោះស្ងោនេះគឺទឹកពុះហើយទឹកពុះបងប្អូនដាក់អឺថ្មិញរណាយើងនឹងទៅកោទៅចម្ពោះការយើងដាក់ស្ងោហ្នឹងគឺដាក់ស្រោហ្នឹងគឺថាមិន ចំណាយពេលយូរទេបងប្អូនបងប្អូនមើលតាលមមពណ៌នឹងវាបដូរគឺថ្លាហ៎ចាពេលណាពណ៌ថ្លាល្អអញ្ចឹងហើយមិនន័យថាថ្មិញរណាយើងឆ្អិនហើយខ្ញុំយកមកដាក់នៅក្នុងទឹកឲ្យបងប្អូនមើលថាតើភាពខុសគ្នានៃការចំអិននឹងគឺវាយ៉ាងម៉េចចាចំពោះការដាក់ទឹកបែបនេះគឺគឺយើងដាក់នឹងកុំឲ្យវាស្អិត ចប់គ្នាអីអញ្ចឹងបន្តតែការរក្សាទឹកគឺมันបានយូរទេបងប្អូនចានេះយើងសម្រោះទឹកវាឲ្យស្អាតអញ្ចឹងមិនណាចាហើយបន្ទាប់មកយើងយកมาដាក់នៅលើទីដូងដូចគ្នាបងប្អូនឃើញវារលាយចេញពីគ្នាហ៎ចានឹងឲ្យអញ្ចឹងបើសិនបងប្អូនចូលចិត្តស្អិតឬមួយក៏ចូលចិត្តបែបរលាយអញ្ចឹងចាដូចថា បើសិនជាយើងដាក់លាងទឹកគឺទុកមិនបានយូរទេចាប៉ុន្តែបើយើងដាក់ស្ងួតស្្អិតខ្ញុំចូលជិតស្្អិតជាងចាប៉ុន្តែតាមធម្មតាបើយើងលក់ដូរអីអញ្ចឹងគេចូលជិតដាក់ឲ្យវារលាយពីគ្នាដូចថារលាយចេញពីគ្នាអញ្ចឹងទៅដើម្បីឲ្យលក់បានចំណេញចាឲ្យថាវាវាមិនសូវស្្អិតជាប់គ្នាអញ្ចឹងណាចាហើយចំពោះការស្រស់វិញគឺថាយូរបន្តិចទៅវារិចរត់ធុំអញ្ចឹងទៅពេលវាតិចអញ្ចឹងណាវាមិនសូវដូចជាចំហើយទេចា โอเคខ្ញុំមានតែពីមុខនឹងសម្រាប់ឲ្យបងប្អូនទស្សនាឲ្យនឹងជ្រើសរើសយកទៅថាតើត្រូវធ្វើមួយណាអីចឹងឃើញពេលយើងដាក់ស្ងោវាមិនស្ើជាស្អិតល្អទេចាខ្ញុំមិនចំពោះចិត្តខ្ញុំគឺខ្ញុំចូលចិត្តចំហើយចាឲ្យមិនបើយើងស្ងោក៏បានបើយើងចង់ស្អិតគឺយើងកុំលាងទឹកចឹងទៅចា អូខេឥឡូវយើងលាយស្ករទៅខ្ញុំមិនលាយស្ករជាមួយល្ងោចអឺក្នុងដបតែមួយដូចថាទុកសម្រាប់ប្រើការផ្សេងទៀតណាបងប្អូនចំពោះចំនួនស្ករដាក់ចំនួនស្ករដាក់បងប្អូនចូលចិត្តមកហើយយើងដាក់ល្ងោចុចចិត្តតិចដាក់តិចចូលចិត្តច្រើនដាក់ច្រើនយើងលាយវាឲ្យសពចឹងទៅជាការស្រាច់ចារួចរាល់ហើយបងប្អូនហើយនៅពេលយើងចង់ញ៉ាំហ្នឹងបងប្អូនក៏ចាប់យកបន្តិចបន្តិចហ្នឹងដាក់ចូលមកក្នុងចានចឹងណាបងប្អូនចាមិនមានអីលំបាកទេ នេះខ្ញុំបង្ហាញមកខាងទៅចំហុយហើយនៅមកខាងទៀតស្ងោចាគឺមានភាពកុសគ្នាដែរចំហុយវានៅមិនសូវជារឹកខ្លាំងដូចជាយើងស្ងោហើយណាបងប្អូនចាឥឡូវនេះខ្ញុំរៀបចំដាក់ចានចែកជូនពុកម៉ែបងប្អូនទស្សនាចាចាននេះខ្ញុំចាប់ពីខាងស្ងោមកដែរចាស្ងោនឹងចំហុយលីគ្នាអញ្ចឹងណាបងប្អូនរួចហើយយើងចបុកចបល់ចូលគ្នាអញ្ចឹងមកហើយយើងចាប់ដើមរួយលងពីលើអញ្ចឹងមកណាចា ដាក់លងលម្អមកបងប្អូនចូលចិត្តជុនការទៅយើងថែមលងអញ្ចឹងហើយបើការលក់នឹងដោយថាតនដម៉េងម៉េងមីងដាក់100មើលថែមស្កតិចផងអញ្ចឹងយើងមានដោយថាក៏ចាប់ស្កដាក់ពីលើអំពីក្រៅនឹងទៀតដើម្បីផ្អែមអញ្ចឹងទៅចានេះរួចរាល់ហើយហើយយើងយកឈើចាក់មកអូយនិយាយពីឆ្ងាញ់ណាស់បងប្អូនចា ហើយចំពោះការស្ងោរឬចំហុយហ្នឹងបងប្អូនចង់ដាក់ឲ្យយូរជាងហ្នឹងបន្តិចក៏បានបើមិនដូច្នេះបងប្អូនចង់បានឈប់ឈប់អីចឹងលើការសម្អាតចិត្តរបស់ពួកម៉ែបងប្អូនចាស់វីដេអូរបស់ខ្ញុំគឺដល់ទីបញ្ចប់ហើយខ្ញុំក៏សូមអរគុណចំពោះពួកម៉ែបងប្អូនទាំងអស់ដែលតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកបើពួកម៉ែបងប្អូនចូលចិត្តសូមកុំភ្លេចជួយ like ជួយ share និងជួយ subscribe YouTube ហើយនិង follow page ផងសូមអរគុណបាយបាយ